ជំរាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នានៅក្នុងវេលាថ្មាលនេះឆានែលសុខហេរីដឺនឹងធ្វើការដកស្រង់នូវអត្ថបទព័ត៌មានកីឡាជាតិមួយដែលនិយាយទាក់ទងទៅនឹងវិស័យកីឡាប្រដាល់គុណខ្មែរអំពីជំនួបសងសឹកបាទគឺរវាងកីឡាករលន់បញ្ញាដែលត្រូវជួបជាមួយនឹងកីឡាករយេនឌីណាសាជាថ្មីម្ដងទៀតហើយនៅថ្ងៃសៅរ៍ស្អែកនេះនៅលើសំវៀន ចឹងសំណាររបស់បងប្អូនប្រិយមិត្តទាំងអស់គ្នាទៅតាមដាននៅអត្ថបទព័ត៌មានកីឡាប្រដាល់គុណខ្មែរមួយនោះទាំងស្រុងដោយតទៅលនបញ្ញាថាប៉ះយេនឌីណាលើកទី2ត្រូវតែបដូរក្បាច់បន្ទាប់ពីចាញ់ពិន្ទុកាលពីសប្តាហ៍មុនលនបញ្ញាត្រូវប៉ះយេនឌីណាជាលើកទី2ក្នុងការប្រកួតដណ្ដើមប្រាក់លាននៅថ្ងៃសៅរ៍ទី7ខែវិច្ឆិកាឆ្នាំ2020នេះសង្វៀនCNC រីសេកែវកនសារបស់លោកថុនសុភាបានបញ្ជាក់ថារូបគេទទួលស្គាល់ការចាញ់បន្ទុកសម្រាប់ការប្រកួតកាលពីសប្តាហ៍មុនហើយការប៉ះគ្នាលើកនេះរូបគេនឹងប្រឹងប្រែងធ្វើឲ្យបានល្អបន្ទាប់ពីបានស្វែងយល់ពីក្បាច់យេឌីណាបានច្បាស់លោកបញ្ញាបន្ថែមថារូបគេនៅតែរក្សាចំហមិនមានអារម្មណ៍ខ្លាចរអាអ្វីនោះទេពីព្រោះធ្លាប់ប៉ះជើងខ្លាំងច្រើនអ្នកមកហើយដូចជាផលសផន ឡាយត្រាស៊ុនចាន់នីនិងមឿនសខុចនឹងចុងក្រោយរូគេបានចាញ់បន្ទុកយេឌីណាក្រោយប្រកួតពេញ5ទឹកនាសង្វៀនCNCកាលពីសប្តាហ៍មុនសូមបញ្ជាក់ថាលឿនបញ្ញានឹងត្រូវប៉ះកីឡាករយេឌីណាជាលើកទី2ដែលធ្វើឡើងនៅថ្ងៃសៅរ៍ទី7ខែវិច្ឆិកាឆ្នាំ2020នេះវេលាម៉ោង2:30នាទីរសៀល ដូច្នេះបងប្អូនប្រិយមិត្តអ្នកគាំទ្រក៏ដូចជាអ្នកស្នេហានៅវិស័យកីឡាប្រដាល់គុណខ្មែរកំពុងរងចាំតាមទស្សនាជំនួបបាទសងសឹករវាងកីឡាករលំពេញញ៉ាដែលត្រូវជួបជាមួយនឹងយេនឌីណាជាលើកទី2សម្រាប់ការដណ្ដើមប្រាក់លានលើសង្វៀនCNCតើលំពេញញ៉ាអាចសងសឹកទៅលើយេនឌីណាដើម្បីខ្លាយជាម្ចាស់ប្រាក់លានរៀងណាហើយសម្រាប់ការប្រកួតមុនឈានមកដល់បញ្ញាក៏បានប្រាប់ថាគ្រប់គាត់នឹងបដូរក្បាច់បាទដើម្បីអាចថាយកឈ្នះទៅលើ
លោកអាទៅលើកីឡាករយិនណានទេដែលគាត់យងលើហាត់ផោគាត់ធ្លាប់ជួបកីឡាករខ្លាំងៗជាច្រើនដូចជាឡាយត្រាមឿនសខុចបាននឹងផោសុផតអីចឹងជាដើមខ្ញុំបាទសូមមិនចប់នៅអត្តបទព័ត៌មានកីឡាប្រដាល់គុណខ្មែរមួយនេះត្រឹមតែប៉ុណ្ណេះសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា